rest in peace សភាវៈអាក្រក់វិលោកពេញធរណីខំតាំងខ្លួនជាអ្នកខ្លាំងខ្លាំងក៏ក្រៅប្រតិភីខ្លួនត្រឹមជាទូលីដែលហើយចុះកំពីហាមកំណត់វាសនាថាទេវតាសូមមកជុំចោលយ៉ាចោលវិថាទេវតាឈ្មោះថានរុយនៅមកវិសបងបាភូគៀងកោមកអស់មកពេកទុកឲ្យយើងចាប់ឲ្យឯចោលអូពៀនហណាចប់ច្រវាខំប្រឹងស្រែងជើងជាប់ដីក្បាលទុលមេឃដាក់ត្រឹមវាក៏ល្មមនឹងដេក Fuck you គិតទៅហើយតែគាត់វាខ្លាំងមិនបានគិតឲ្យបានរះជ្រៅផ្ទះដ៏ធំតែសានចង្អៀតមានន័យអីបើខ្ញុំត្រមនៅគៀបខ្លាំងពេកពិបាកនឹងដកដង្ហើមជាហេតុដែលខ្ញុំប្រំរើបំរាស់ហើយខ្ញុំក្រោកឡើងអាចថាខ្ញុំជាខ្ញុំបំរើដើរតាមផ្លូវដែលគេណែនាំតែបើសិនខ្លួនខ្ញុំមិនខំបលោះឲ្យថ្មនេះទៅជាស្អីបើភ្លេងទំនុកនិពន្ធសុខចិត្តដាក់ឈ្មោះចវាយចំណោលបើភ្លេងនៅត្រូវទទួលក៏ទើនៅត្រឹមចវាយតែបើសិនជាចៅវាយខឹងដាក់ក្បាលអបិនឹងទៅគាត់នៅមិននៅមករំលឹករឿងអតីតឲ្យចវាយត្រូវកាន់មកសៅគាត់កំពុងសប្បាយនឹងខ្ញុំដាក់ទានឲ្យគាត់ស៊ីពេព្រោះតែគាត់រៀបចិត្ត10ឆ្នាំប៉ុន្តែអត់មានអ្នកស្គាល់ឡើយបានសុខណាស់ប្រូខ្ញុំមិនអត់ប្រូតែវាស្នាប្រូបានប៉ុណ្ណឹងចូលរួមត្រីអផងណាស់ប្រូស្ដាប់បន្តិចស្មានថាជ្រឹងបាត់វ៉ាន់ដាលឺថាឈឺទេឈឺទេឈឺស្អីគេចង់និយាយអីគេនិយាយរឿងដែរគ្រប់គ្នាបានដឹងរួចស្រេចសួរគេវាមានប្រយោជន៍ទេរឿងរបស់លោកជាច្រើនដែលគេអត់ដឹងហោះឥឡូវចាំខ្ញុំជួយសាយប្រកាសហោះលោកនឹងយកមុខទៅទឹកនឹងពងស្វាហើយលោកនឹងទីងផ្លោកតាមវាយកមកធ្វើម៉ាក់ហោះលោកយកអាយក៏លួងគេម៉ាមុខដូចជាពេហើយជាគេដោយបាយកៅធ្លាប់ទីខ្ញុំចូលបោះជំនាញតែសោះមកថ្លៃធ្នូមានសំដីកប៉េកប៉ុកជន់កន្ទុយខ្លួនឯងឲ្យប្រូហាមត់ឡើងសតតែជីកភ្នៅទៅកប់ខ្លួនឯងលោយមេប្រូកនសែងសរដែលក្រមុខផលិតពិសេសពីស្រោមជើងខ្ញុំប្រូអូ no no ដូចជាមិនសមតម្លៃតែមិនអីចាត់ទុកថាជាកាដូមួយចុះឲ្យពួកមាត់រីយ៉ាមកនិយាយពីជាភាសាស្ដាប់ទៅវាដូចជាធម្មតាមើលទៅដូចជាមកខោត្រង់ណាអត់មានយល់អីបន្តិចមកណាបនបានទីថៃមែនភ្លេង YouTube ឯណាវាគ្រាន់តែជាសិល្បៈលោកលុយទីផ្សារដល់តែច្រណែនធ្វើអីហាប្រហែលជាគាត់ខឹងខ្ញុំពេកខឹងខ្ញុំថាអត់ចេះធ្វើភ្លេងផុសតែថាទៅចាក់រុកហ្វេនបានតែសិកញ្ញលើទៅទុះទុះទុះកាគ្មានចេះអីសោះមក fuck អូខ្ញុំដាក់ឈ្មោះឲ្យលោកថាអភេមកពីតំបន់បូលអើយវេននេះចង់រំលឹកពីអនុស្សាវរីយ៍បភេនទីប្រហែលឆ្នាំកន្លងផុតទៅឯងចង់មិត្តក្បត់មិត្តឯងណាចង់ល្បីជាងមិត្តឯងជឿមិនក៏មិនយកមកសរសេរនៅក្នុងបទចម្រៀងផងណាបើមិនខ្មែរទេ shut the fuck up bro ពួកមិត្តក្បត់មិត្តយើងត្រូវតែតាន់ពីក្បត់ចោលប្រឡាគិតត្រូវឲ្យពីមុនមកទុកពីក្បត់ចំណេញដើរចេញចឹងល្អមកម៉ាត់ណាលើស្ទួយជឿខ្ពស់សំដីនឹងដល់កនិយាយទៅវាធ្វើអីក៏ល្អប្រាប់ប្រាប់ពីសំដីញូញុំឲ្យយើងបបៃក្តាំងក៏ហាយពីឆ្លើយជេរមិនដែរដល់កក្នុងខ្លាំងធ្វើខ្លាំងពីភពកូនវាចាំមកផ្លេចចាំនៅលើបាក់ក្រោយពីមុនវាមិនចេះអ្វីទេគឺវាដើរតែបឹងគេមិនណាគេអណិតគេក៏ជួយតែពីចាំមកមកខែឆ្លោះគ្នាជាមួយគេបែកឆាយឃើញរត់ពីគូនអ៊ីចង់ត្រូវក្តាំងហើយដូចតែមានរត់តែឯងបាត់តែហើយពីយូរសិនល្បីល្បីគេរត់អស់ទៅហើយដល់ឡើយតែអផេមិនហ្នឹងអត់តាន់គ្រប់គ្រាន់ទេ Listen up yo Lego លោកអៃមានអ្នកឆ្លតេមិត្តភក្តិស្និទ្ធត្រូវបាត់ទៅណាបើសិនជាលោកអៃមិនឆ្ងល់គាត់ដឹងខ្លួនថាជាមនុស្សបែបណានេះខ្ញុំមិនរាប់ទាំងแฟนជាស្និទ្ធដែលពួកគេចែកពួកគេរអាចារឹកចាក់គេក្រក្នុងយីអាលបងនេះមិនធម្មតាសំណេរនៅក្នុងចម្រៀងខ្ញុំមិនបញ្ឈៀងសំដាក់ក្តារមុខសារជាតិពីហូននិយាយតែធ្វើរឹកដោយដំរីលាក់ភ្លុកខ្លួនអៃជាប្រុសតែចារឹកស្រីលែងលៀនធ្វើអីគេគង់តែដឹងហើយនេះទៅខ្ញុំមិនថាពីមួយគ្នាណាក៏លើតែសំផឹងខ្ញុំមិនខ្វល់ថាแฟนលោកស្ដាប់បងអាប់អត្ថន័យបាត់នេះយ៉ាងណាតែខ្ញុំដឹងថាប៉ុន្មានគ្នានៅខាងលើនេះវាបានចិញ្ច្រាំដល់ការចងចាំរបស់លោកអៃដែលសាយឈឺផ្សាខ្ញុំសងជួយមនុស្សពីមុនដែលធ្លាប់ត្រូវបានលោកអៃមូសាពីពេញតែខ្ញុំនិយាយសសឹងជាពីលោកមិនចង់ឮតែដោយគ្មានអ្វីដែលខ្ញុំត្រូវព្រឺហើយខ្ញុំនៅតែបន្តវិជាសត្វឆ្កែវិជាមាននៅមនោសញ្ចេតនាចម្លែកតែលោករាល់បីស្មោះគ្រោកជាប់ពលិចមិត្តភក្តិចស្និទ្ធឲ្យកប់នឹងដីហើយដើរនិយាយប្រាប់អ្នកដទៃថាមិត្តក្បត់អញបង្កាច់មិនខូចអញអញជាមនុស្សល្អគ្មានអ្នកណាដល់អញឲ្យតែក្រៅពីអញមិនខ្មែរទេដឹងតែនៅពេលដែលស្ដាប់ឮគេនិយាយឬខ្ញុំមិនហ៊ានសំបីតែជ្រេញតែខ្ញុំសែនអនិច្ចាហើយបីរឿងហែបែបនេះទៅវិញស្រណោះលោកណាតែកម្មលោកក្រៅព្រោះតែអាត្មាបីៗលោកឯងអ្នកសាងលោកត្រូវទទួលជារឿងធម្មតាខ្ញុំសូមរំលឹកបន្ថែមនៅរឿងរ៉ាវមួយដែលសែនចុកចាប់និយាយពីអាត្មាចង្រៃដែលចង់កលៃបំភ្លៃរឿងចាស់នៅចាំមិនទេពេលគេរមាត់បីដៃក្រាក់ក្បាលអង្គុយត្រមងត្រមយលងែដូចជាកូនស្វាសងំនៅតែក្នុងផ្ទះមិនព្រមចេញក្រៅទោះបីជាត្រូវគេដៀយ៉ាងណាស្ដាប់រឿងនៃគេដំណើរទៅផ្នែកខ្ញុំស្រោចជួងអនេត្រាព្រោះតែខ្ញុំសើចខ្លាំងពេកដូចជាមិនគួរសោះលោកតារាបារម្ភមិនសូវសម្រាប់តែលោកហាក់ដូចចង់បែកអរាបារម្ភមិនសូវពិឃាតតែវាលេខផ្លូវចិត្តដែរហ្នឹងអរគុណដែលជួយជីនៅរណ្ដៅមិនសូវឲ្យខ្ញុំត្រូវអស់កម្លាំងមិនជួនលោកទៅនៅរួចជួយយកមករៀបទទួលទីរណកម្ម